គណៈបញ្ជាការឯកភាពខេត្តប៉ៃលិនប្រជុំត្រៀមផែនការការងារសន្តិសុខស្ណับสนุนធ្នាប់សម្រាប់ដំណើរការបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាភិបាលនីតិការទី5ឆ្នាំ2024 រសៀលថ្ងៃទី12ខែកុម្ភៈឆ្នាំ2024គណៈបញ្ជាការឯកភាពខេត្តបៃលិនបានបើកកិច្ចប្រជុំស្តីពីការពង្រឹងកិច្ចការពីសន្តិសុខសវត្ថិភាពសម្រាប់ធ្នំរបៀបរៀបរយសាធារណៈនៅក្នុងខេត្តនិងត្រៀមរៀបចំផែនការការពីសន្តិសុខសម្រាប់ធ្នំសម្រាប់ដំណើរការបោះឆ្នោតជ្រើសតាំងសមាជិកប្រឹក្សាភិបាលនីតិការទី5ឆ្នាំ2024នាថ្ងៃអាទិត្យទី25ខែកុម្ភៈឆ្នាំ2024ខាងមុខស្ថិតក្រោមអធិបតីភាពរបស់លោក ខ្ពស់លោកជុំទាវបណ្ឌិតបានស្រីមុំអភិបាលនៃគណៈអភិបាលខេត្តនិងជាប្រធានគណៈបញ្ជាការឯកភាពខេត្តលោកជុំទាវបណ្ឌិតបានស្រីមុំអភិបាលខេត្តបៃលិនបានមានប្រសាសលើកឡើងថា ការងារសន្តិសុខសវត្ថិភាពនឹងสนับสนุนសម្រាប់យន្តការឃោសនានិងដំណើរការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនីតិការទី5ឆ្នាំ2024នេះដើម្បីឲ្យមានកានតែរលូននិងមានប្រសិទ្ធភាពខ្ពស់គឺស្ថាប័នជំនាញពាក់ព័ន្ធអាជ្ញាធរមូលដ្ឋាននិងកងកម្លាំងទាំង3ប្រភេទត្រូវអនុវត្តតាមទូននីតិនិងភារកិច្ចរបស់ខ្លួនព្រមទាំងគោរពឲ្យបានខ្ជាប់ខ្ជួននៃច្បាប់ប័តបញ្ជានៃទេវិធីនឹងក្រមសិលាធម៌ដោយស្របតាមច្បាប់រដ្ឋធម្មនុញ្ញ នឹងច្បាប់របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដើម្បីធានាបាននៅសន្តិសុខសវត្ថិភាពនិងสนับสนุนជូនគណៈបកនយោបាយនិងអង្គបោះឆ្នោតទាំងអស់ទទួលយកបាននៅលទ្ធផលនៃការបោះឆ្នោតតាមប াই ប្លិទ្ធិប្រជាធិបតេយ្យនិងសេរីពហុបកលោកជំនឿបណ្ឌិតប្រធានគណៈបញ្ជាការឯកភាពខេត្តក៏បានមានប្រសាសជំរុញដល់កងកម្លាំងទាំង3ប្រភេទត្រូវសហការយ៉ាងចិតស្និទ្ធជាមួយអាជ្ញាធរពលរដ្ឋនិងគណៈកម្មការរៀបចំ របស់ឆ្នោតដោយរៀបចំធ្វើផែនការជាក់លាក់ក្នុងការធានាដល់សន្តិសុខស្នាប់ធ្នំនៅមូលដ្ឋានរបស់ខ្លួនឲ្យបានច្បាស់លាស់ដើម្បីធ្វើការពង្រាយកម្លាំងឲ្យអស់លទ្ធភាពជាពិសេសត្រូវយកចិត្តទុកដាក់តាមដាននិងកដាប់ជាប់សភាបការសន្តិសុខទូទៅនិងត្រូវស្នើសុំកិច្ចអន្តរការណ៍ពីកម្លាំងមានសមត្ថកិច្ចក្រមពន្លត់អគ្គីភ័យឬក្រមបុគ្គលិកសុខាភិបាលឲ្យបានទាន់ពេលវេលាក្នុងករណីមានការអុកឡុករំខានការ គំរាមកំហែងឬការប្រព្រឹត្តអំពើល្មើសច្បាប់ផ្សេងផ្សេងទៀតនឹងក្នុងករណីកើតមានអគីភ័យឬបញ្ហាសុខភាពផ្សេងផ្សេងធ្វើឲ្យរងស្ទះដោយយន្តការឃោសនាបោះឆ្នោតនិងដំណើរការបោះឆ្នោត នៅក្នុងឱកាសនោះផងដែរលោកជំទាវបណ្ឌិតបានស្រីមុំបានមានប្រសាសន៍ការសរសើរនិងវាតម្លៃខ្ពស់ទៅលើកិច្ចសហប្រតិបត្តិការរវាងអាជ្ញាធរគ្រប់លំដាប់ថ្នាក់មន្ត្រីអង្គភាពជំនាញជុំវិញខេត្តនិងកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទដែលកន្លងមកបានបំពេញការងារតាមទូននីតិភារកិច្ចទទួលបានលទ្ធផលល្អហើយក៏ជាមោទនភាពដែលយើងទាំងអស់គ្នាបានខិតខំអនុវត្តការងារតាមផែនការធ្វើឲ្យខេត្តបៃលិនមានការភិវឌ្ឍរីចចម្រើនព្រមទាំង កសាងបាននៅសម្បត្តិផលថ្មីថ្មីជាច្រើនជួនប្រជាពលរដ្ឋនៅមូលដ្ឋានដូច្នេះយើងត្រូវខិតខំបន្ថែមទៀតក្នុងនៃបម្រើផលប្រយោជន៍និងសេចក្តីត្រូវការរបស់ប្រជាពលរដ្ឋដោយត្រូវយកចិត្តទុកដាក់ខ្ពស់ទៅលើការដោះស្រាយបញ្ហាប្រជាជំនលាក៏ដូចជាបម្រើសេវាសាធរណៈជូនប្រជាពលរដ្ឋឲ្យបានឆាប់រហ័សទាន់សភាពការនិងមានប្រសិទ្ធភាពខ្ពស់